នេះជាការតេស្តសាកល្បងដុំដែលឆក់លើក200គីឡូណានេះអញ្ចឹងអាអាម៉ាស៊ីនពុតទីបនេះទម្ងន់របស់វា126គីឡូកន្លះបាទ126គីឡូកន្លះអញ្ចឹងថាលើកចូលឡើងឡើងហ៊ុនថែមមើលឡើងឡើងលើនឹងថែមមើលបាទមើលចង់ដឹងមិនដែរបាទបាទអូបាទអត់មាននៅធ្លាក់ទេបាទនេះឡើង180ហើយបងប្អូនឡើង180ហើយនេះបាទគឺខ្លាំងមែនទែនបងប្អូនបាទបងប្អូនទាំងអស់គ្នាយើងមកធ្វើការតេស្តជាមួយនឹងដុំដែលឆក់លើកដែកនេះបងប្អូនដែលដុំដែលឆក់នេះដែរលើកបានទម្ងន់200គីឡូបងប្អូនបាទអញ្ចឹងយើងមកធ្វើការតេស្តសាកល្បងលើកនៅម៉ាស៊ីនពុតដែកនេះបងប្អូននេះធំមែនទែនអញ្ចឹងយើងមកធ្វើការតេស្តទាំងអស់គ្នាមកកាមេរ៉ាចូលចិត្តតិចមកដំបងឡើយនេះបងប្អូនយើងដាក់ដុំដែលឆក់លើកនេះនៅកន្លែងណាមួយទៅដែលសមបងប្អូនដែលសមអញ្ចឹងបន្ទាប់មកយើងរឹតវានេះបងប្អូននេះយើងទាញអានេះមកបាទហើយមកដល់ត្រឹមនេះយើងចុចអានេះហើយប្រឡែងវាវិញឲ្យវាពុកអញ្ចេះបងប្អូនហើយយើងទាញកាឡាក់បងប្អូនណាពុកវាកន្លែងនេះមកបាទហើយបើយើងចង់ដឹងគីឡូវាថាប៉ុន្មានគីឡូយើងត្រូវប្រើជាមួយជីងនេះបងប្អូនជីងហាងខ្ញុំក៏មានលក់ដែរណាបងប្អូនយើងបងប្អូនអាចចូលទៅមើលវីដេអូចាស់ទៅឃើញហើយបងប្អូនបាទបន្ទាប់មកយើងទាញកាឡាក់យើងឡើងបងប្អូននេះបាទយើងទាញកាឡាក់យើងឡើងនេះបងប្អូនឃើញទេហើបពីដីហ៎បងប្អូនបាទនេះទម្ងន់ខ្លួនរបស់វានេះទម្ងន់ម៉ាស៊ីនពុតដែកនេះគឺ 126.5គីឡូណាបងប្អូនបាទអញ្ចឹងគឺរបៀបងាយៗនៃការប្រើប្រាស់បើសិនជាបងប្អូនចង់បានអស់ដូចដាក់នៅក្នុងឃ្លាំងសម្រាប់ថ្លឹងសម្រាប់អីទាំងអស់ហ្នឹងគឺបងប្អូនអាចរកបាននៅហាងយើងខ្ញុំបានបាទយើងខ្ញុំមានលក់ទាំងអស់កាឡាក់ទាំងជីងទាំងដុំឆក់នេះបាទគឺមានទាំងអស់បងប្អូនអាចតាក់ទងមកឬក៏ចូលទៅមើលក្នុងវីដេអូចាស់ៗដែលខ្ញុំបានធ្វើនៅក្នុងនេះណាបងប្អូននៅក្នុង page ណាឬក៏ក្នុង YouTube ហ្នឹងបងប្អូនចូលទៅមើលទៅនឹងឃើញហើយបងប្អូនអញ្ចឹងយើងមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបាយបាយ។